ខ្ញុំបានលោកគ្រូមហាជុំសូមធ្វើអភិវឌ្ឍនកិច្ចចំពោះសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីបងប្អូនកូនក្មួយទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅពេញក្រៅបេះដូងរបស់លោកគ្រូថ្ងៃនេះថ្ងៃសុខកូនចន្ទាកូនភូសម្បូរកូនស្រីឡាងកូនសោភាបាទនាងខ្ញុំឆ្នាំមកមីសាយជាងចង់ឲ្យលោកគ្រូទូទាឲ្យផងបានទេលោកគ្រូចាំស្ដាប់ណាកូនណាទាយឲ្យទាំងអស់តែម្ដងថ្ងៃនេះអត់មានរើសកូនណាទេគឺឆ្នាំទាំង12ហ្នឹងគឺទូទាយឲ្យតែម្ដងទេវបុត្រណាចាជម្រាបសួរលោកគ្រូពីចម្ងាយដោយក្តីគោរពស្រឡាញ់ពីកូនជូនពរលោកឪមានសុខភាពល្អបាទជូនពរដល់កូនឲ្យសុខភាពល្អណាបាទកងកំមេងលោកគ្រូថ្ងៃនេះមុខក្រហមរលោងមុខហ្នឹងគឺវាធម្មតាទេកូនប៉ុន្តែដល់ពេលឡាយទៅវាចាំងភ្លើងចាំងអីចឹងទៅវារៀងក្រហមចឹងទៅណាមិនមែនមុខក្រហមដោយសារអីទេមុខអត់ក្រហមទេប៉ុន្តែឡាយហ្នឹងអា filter គេហ្នឹងវាធ្វើឲ្យមុខយើងក្រហមចឹងណាដោយសារតែកន្លែងលោកគ្រូរៀងខ្វះពន្លឺចាប់ផ្ដើមទូទាយនៅជោគជតារាសីជូនដល់កូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំទាំង12គឺឆ្នាំជួតឆ្លើខាលថោះរោមសាញ់មុំមីមុំែវើករកាចកលណាបងប្អូនណាចង់ដឹងថាតើឆ្នាំរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះរាសីឡើងឬមួយក៏ចុះនោះលោកគ្រូនឹងចាប់ដើមទូទាយជូនតែម្ដងគឺមិនបង្អង់យូរទេបងប្អូនណាកុំឲ្យខាតពេលខាតវេលាព្រោះឥឡូវនេះម៉ោង9ហើយអញ្ចឹងឥឡូវតែនិយាយយូរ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 ទៅគ្រាន់លោវាចេះតែពេលវេលាទៅឆ្ងាយទៀតណាកូនចៅណាបាទអញ្ចឹងនៅថ្ងៃស្អែកគឺថ្ងៃសៅរ៍រាសីរបស់អស់លោកអ្នកណាបាទអញ្ចឹងយើងផ្ដើមដំបូងគឺលោកគ្រូសុំទូទាយជូនដល់បងប្អូនកូនចៅបាទដែលកើតនៅឆ្នាំជូតឆ្នាំជូតរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះជូតជោគជតារាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះឡើងខ្ពស់តដែតបាទឡើងខ្ពស់ហើយលេខសំណាងគឺលេខ485បាទលេខសំណាងលេខ485ហើយពណ៌សំណាងមានពណ៌ខៀវហើយនិងពណ៌លឿងបងប្អូនណាបាទអញ្ចឹងបងប្អូនកូនចៅដែលកើតនៅឆ្នាំជូតសូមលោកអ្នកខមមិនលេខសំណាងគឺលេខ485ហើយពណ៌សំណាងពណ៌ខៀវនិងពណ៌លឿងអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតណារាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតហើយលេខសំណាង485ពណ៌សំណាងគឺពណ៌ខៀវនិងពណ៌លឿងអញ្ចឹងកូនចៅទាំងអស់ជាទីគោរពកូនចៅទាំងអស់ជាទីស្រឡាញ់លោកអ្នកដែលកើតឆ្នាំជូតខមមិនលេខសំណាង485ហើយแชร์វីដេអូលោកគ្រូមហាជុំដាក់លេខ485នៅថ្ងៃស្អែកនេះរាសីរបស់លោកអ្នកដែលកើតនៅឆ្នាំជូតនេះគឺឡើងខ្ពស់ត្បែតណាបងប្អូនណាបាទអញ្ចឹងមុខរបររកស៊ីលក់ដូរប្រចាំថ្ងៃកិច្ចការងារផ្សេងផ្សេងដទៃទៀតនោះគឺរមែងទទួលបានផលល្អរមែងទទួលបានលាភល្អហើយអ្វីដែលរឹតតែល្អទៀតនោះអ្វីដែលរឹតតែខ្លាំងទៀតនោះខ្ញុំចង់ជម្រាបជូនដល់កូនចៅគ្រប់គ្នាឲ្យបានដឹងថាលោកអ្នកដែលកើតឆ្នាំជូតនៅថ្ងៃស្អែកនេះគឺមានលៀបមានជ័យចូលមកហេងហេងខ្លាំងមែនតើណាណាបាទអញ្ចឹងអ្នកដែលគេជពាក់លុយគឺនៅថ្ងៃស្អែកនេះអ្នកកើតឆ្នាំជូតគឺនឹងមានសង្ឃឹមថាគេសងលុយបងប្អូនណាបាទអញ្ចឹងខ្ញុំសូមជម្រាបជូនដល់កូនចៅទាំងអស់ដែលកើតឆ្នាំជូតសុខហើយរីករាយទទួលយកកិច្ចការងារលក់ដូររកស៊ីឬមួយក៏កិច្ចការងារផ្សេងផ្សេងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតនេះគឺទទួលបានផលល្អខ្លាំងនៅថ្ងៃស្អែកនេះ
ហើយអ្វីដែលសំខាន់បើនិយាយពីការលក់ដូរនិយាយអំពីការរកស៊ីឬមួយក៏ការប្រកបអាជីវកម្មផ្សេងៗសម្រាប់លោកអ្នកកើតឆ្នាំជូតគឺល្អណាស់ប្រសើរណាស់ហើយក៏ថ្លៃថ្លាណាស់ល្អជោគជ័យអ្នកលក់ក៏លក់ដាច់អ្នកធ្វើការក៏មានលៀបមានជ័យមានផលល្អហូរចូលមកអញ្ចឹងច្រើនអញ្ចឹងទៅណាបាទជោគជ័យណាបាទហើយក៏អ្វីដែលលក់មិនដាច់ហ្នឹងក៏លក់ដាច់អញ្ចឹងបាទល្អជោគជ័យណាហើយបើនិយាយពីការធ្វើដំណើរទៅទីជិតទីឆ្ងាយទៀតនោះសម្រាប់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំជូតលោកគ្រូចង់ជម្រាបជូនថាគឺលោកអ្នកនឹងមានសុខភាពណាបាទទាំងទៅទាំងមកជោគជ័យហេងហេងគ្រប់ប្រការហើយបើនិយាយពីសុខភាពរបស់លោកអ្នកដែលកើតឆ្នាំជូតវិញនៅថ្ងៃស្អែកនេះគឺល្អប្រសើរថ្លៃថ្លាអត់មានឈឺអត់មានគ្រុនហើយក៏មិនមានបញ្ហាណាមួយដែលជាការរាំងស្ទះធ្វើឲ្យយើងមានការឈឺអីដែរហើយបើនិយាយពីគូស្នេហ៍វិញលោកអ្នកដែលកើតឆ្នាំជូតគឺលោកអ្នកមានគេហៅថាសេចក្តីស្រឡាញ់គ្នាល្អុកល្អើនជាមួយគ្នាផ្អែមល្ហែមជាមួយគ្នាហើយក៏មានការយល់ចិត្តគ្នាបើលោកអ្នកកើតឆ្នាំជូតឆ្លោះគ្នាជាមួយប្តីជាមួយសង្សារអីនោះនៅថ្ងៃស្អែកនេះក៏ត្រូវរើគ្នាវិញណាបងប្អូនណាបាទអញ្ចឹងសូមជូនពរណាឲ្យកូនចៅដែលកើតឆ្នាំជូតនឹងមានលាភមានជ័យអញ្ចឹងដើម្បីទទួលបានលាភទទួលបានជ័យនឹងគឺលោកគ្រូបានជម្រាបជូនឲ្យអំពីលេខសំណាងគឺលេខ485អញ្ចឹងលេខសំណាងហ្នឹងកូនចៅអាចខមមិននៅក្នុងការ live ហើយកូនចៅក៏អាច share បាទក៏អាចแชร์នៅវីដេអូលោកគ្រូដាក់លេខ485ទៅដើម្បីយកលៀបដើម្បីយកជ័យហើយកូនចៅប្រាថ្នានៅកិច្ចការអីគឺបានសម្រេចដោយក្តីបំងពងប្រាថ្នាណាចាប់ពីពេលនេះតទៅលោកគ្រូមហាជុំសូមជូនពរដល់កូនចៅទាំងអស់ដែលកើតនៅឆ្នាំជូតនៅថ្ងៃសៅរ៍នេះគឺលោកអ្នកមានលៀបមានជ័យសពបែបយ៉ាងហើយក៏ល្អហើយក៏ជោគជ័យហើយក៏រីកចម្រើនអញ្ចឹងសូមឲ្យលោកអ្នកហេងហេងរីកចម្រើននៅក្នុងជីវិតណាលោកអ្នកដែលកើតនៅឆ្នាំជូតយើងបន្តមកទៀតឆ្នាំទី2គឺឆ្នាំឆ្លូវឆ្នាំឆ្លូវលេខសំណាងរបស់អស់លោកអ្នកគឺលេខ759បាទលេខសំណាងគឺលេខ759ចំណែកឯរាសីរបស់អស់លោកអ្នកមិត្តជុំបាទមិត្តជុំណាអ្នកកើតឆ្នាំជូតហើយពណ៌សំណាងរបស់អស់លោកអ្នកគឺមាន2ពណ៌មានពណ៌ស្វាយនិងពណ៌ប្រផេះបាទស្វាយប្រផេះលោកអ្នកដែលកើតនៅឆ្នាំឆ្លូវបាទឆ្នាំឆ្លូវរាសីមិត្តជុំនៅថ្ងៃស្អែកនេះហើយពណ៌សំណាងស្វាយប្រផេះលេខសំណាងគឺលេខ759អញ្ចឹងកូនចៅដែលកើតនៅឆ្នាំឆ្លូវសូមលោកអ្នកខមមិនលេខ759ហើយក៏ share នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ759លេខ759គឺជាលេខលៀបគឺជាលេខសំណាងហើយក៏ជាលេខលៀបលេខជ័យសម្រាប់កូនចៅទាំងអស់គ្នាផងដែរអស់លោកអ្នកកូនចៅជាទីគោរពណានៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំឆ្លូវរាសីមិត្តជុំអញ្ចឹងកិច្ចការងារប្រចាំថ្ងៃមុខរបររកស៊ីអីគឺប្រព្រឹត្តទៅធម្មតាណាកូនចៅណាបាទប្រព្រឹត្តទៅធម្មតាហេងហេងហើយក៏គេហៅថារកចំណូលបានធម្មតាណាមិនមានលៀបមានជ័យអីចូលក៏ពិតមែនប៉ុន្តែយើងមានលៀបមានជ័យចូលទូចទូចមិនមានលៀបធំចូលទេប៉ុន្តែយើងអាចមានលៀបតូចចូលបានកិច្ចការងារលក់ដូរកិច្ចការងាររកស៊ីការងារប្រកបរបរផ្សេងផ្សេងនោះគឺរមែងទទួលបាននៅលៀបរមែងទទួលបាននៅជ័យហើយក៏សុខចម្រើនការលក់ដូរប្រចាំថ្ងៃអីទៀតសោតសម្រាប់កូនចៅទាំងអស់លោកគ្រូចង់ជម្រាបជូនថាគឺរលូនបើទោះបីជាមិនមានលៀបធំចូលក៏ដោយប៉ុន្តែយើងអាចលក់ដូរដាច់ធម្មតាបាទលក់បាយដាច់លក់គុយទាវដាច់លក់ចាប់ហួយដាច់លក់លេដាច់លក់ម្សៅដាច់អញ្ចឹងទៅ
ហើយប្រកបការងារផ្សេងផ្សេងហ្នឹងក៏កាន់តែល្អក៏កាន់តែលក់ដាច់ក៏កាន់តែហេងហេងទៀតអញ្ចឹងជីវិតរបស់យើងល្អបាទបើសិនជាយើងរកស៊ីមានបានល្អមិនស្មុគស្មាញហើយអាហ្នឹងវាល្អហើយវាជោគជ័យហើយណាបាទវាអត់មានអីទេគឺវាសំប្រកបដោយបំណងផងប្រាថ្នារបស់យើងហើយអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះល្អជោគជ័យណាស់បាទហើយបើនិយាយពីការធ្វើដំណើរទៅទីចិត្តទីឆ្ងាយគឺអត់មានអីដែលជាឧបសគ្គមករាំងស្ទះទេលោកអ្នកអាចអញ្ជើញធ្វើដំណើរទៅបានសំប្រកបណាស់បាទទៅលិចទៅកើតទៅជើងទៅត្បូងអីវាអាស្រ័យទៅលើលោកអ្នកចង់ទៅដំណើរល្អដំណើរជោគជ័យណាស់អ្នកដែលកើតឆ្នាំឆ្លូវគឺលោកអ្នកអាចធ្វើដំណើរបានដោយសំប្រកបលោកអ្នកដែលអាចធ្វើដំណើរបានដោយគ្រប់យ៉ាងទាំងអស់តែម្ដងហើយមួយទៀតនោះលោកអ្នកដែលកើតនៅឆ្នាំឆ្លូវពាក់ព័ន្ធជាមួយនឹងបញ្ហាសុខភាពនៅថ្ងៃស្អែកនេះលោកគ្រូចង់ជម្រាបជូនថាលោកអ្នកដែលកើតនៅឆ្នាំឆ្លូវបងប្អូនគឺសូមឲ្យមានការប្រុងប្រយ័ត្នបន្តិចណាបាទមានការប្រុងប្រយ័ត្នបន្តិចលោកអ្នកកើតឆ្នាំឆ្លូវពីព្រោះលេខបានប្រាប់ថាសុខភាពរបស់អស់លោកអ្នកអត់សូវល្អទេនៅថ្ងៃស្អែកនេះបាទសុខភាពរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះអ្នកដែលកើតឆ្នាំឆ្លូវគឺមិនសូវជាល្អប្រសើរប្រមាណទេអញ្ចឹងបើសិនជាលោកអ្នកដែលកើតនៅឆ្នាំឆ្លូវទាំងអស់គឺខ្ញុំសូមឲ្យមានការប្រុងប្រយ័ត្នបន្តិចចំពោះបញ្ហាសុខភាពផ្ទាល់ខ្លួនព្រោះអ្នកខ្លះឈឺពីឥឡូវទៅហើយបាទអ្នកខ្លះឈឺពីឥឡូវទៅហើយប៉ុន្តែមិនអីទេយើង take care យើងថែរក្សាសុខភាពយើងទៅគឺអ្វីគ្រប់យ៉ាងវានឹងល្អអ្វីគ្រប់យ៉ាងវានឹងប្រសើរឡើងមកវិញហើយសម្រាប់បងប្អូនកូនចៅដែលកើតនៅឆ្នាំឆ្លូវអញ្ចឹងប្រយ័ត្នប្រយែងសុខភាពបន្តិចបញ្ហាស្នេហាអ្នកកើតឆ្នាំឆ្លូវគឺអត់អីទេគឺមានសភាពធម្មតាអត់អីទេណាមិនឆ្លោះហើយក៏មិនផ្អែមអីណាស់ណាដែរប៉ុន្តែមិនគេហៅថាវាកំពុងតែធម្មតាអញ្ចឹងអត់អីទេណាបងប្អូនណាអញ្ចឹងសរុបមកវិញអ្នកដែលកើតឆ្នាំឆ្លូវរាសីនៅថ្ងៃសៅរ៍ស្អែកហ្នឹងគឺមិនជុំចំណែកឯលេខសំណាងលោកអ្នកកើតឆ្នាំឆ្លូវគឺលេខ759ចំណែកឯពណ៌សំណាងគឺមាន2ពណ៌គឺពណ៌ស្វាយនិងពណ៌ប្រផេះអញ្ចឹងកូនចៅប្រុសស្រីដែលកើតនៅឆ្នាំឆ្លូវសូមខមមិនលេខសំណាង758ហើយក៏ share នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ758ពីព្រោះថាលេខ758នេះគឺជាលេខលៀបលេខសំណាងប៉ុន្តែថ្ងៃស្អែកនេះគឺអត់មានអីទេល្អគ្រប់10គ្រប់20ប៉ុន្តែរឿងសុខភាពមួយអត់សូវល្អទេអញ្ចឹងសូមឲ្យប្រយ័ត្នប្រយែងហើយថែទាំសុខភាពឲ្យបានច្រើនបន្តិចបើមិនថែទាំទេមិនប្រយ័ត្នប្រយែងទេគឺលោកអ្នកកូនចៅប្រុសស្រីគឺលោកអ្នកនឹងទទួលបាននៅគេហៅថាសុខភាពមិនប្រក្រតីហើយអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងគឺប្រយ័ត្នប្រយែងទៅរឿងសុខភាពមួយទេរឿងអីផ្សេងផ្សេងគឺអត់អីទេល្អគ្រប់យ៉ាងទាំងអស់ណាកូនចៅណាបាទអញ្ចឹងសូមជូនពរឲ្យហេងហេងជូនពរឲ្យជោគជ័យណាកូនណាបាទអញ្ចឹងកូនចៅកើតឆ្នាំឆ្លូវគឺរាសីមត្យុមលេខសំណាង759អញ្ចឹងកូនចៅដែលកើតឆ្នាំឆ្លូវហ្នឹងសូមខមមិនលេខ759ហើយ share លេខវីដេអូនឹងដាក់លេខ759ដូចគ្នាអរគុណណាកូនចៅណាបាទអញ្ចឹងជូនពរឲ្យហេងហេងណាអ្នកដែលឈឺហើយក៏សូមជូនពរឲ្យឆាប់ជាណាកូនសុខចិត្តតាមមិញអីគាត់ថាគាត់ឈឺហើយកូនម៉ារីស្តាក់រីអីក៏គាត់ថាគាត់ឈឺដែរអញ្ចឹងឥឡូវនេះលោកគ្រូជូនពរឲ្យគាត់ឆាប់ជាទាំងអស់គ្នាណាកូនចៅណា
ឲ្យឆាប់ជីហើយឲ្យហេងហេងទាំងអស់គ្នាបាទអរគុណណាយើងបន្តមកទៀតកូនចៅប្រុសស្រីដែលកើតនៅឆ្នាំខាលវិញម្ដងបាទឆ្នាំខាលរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះក៏មត្យុំដែរបងប្អូនណាបាទឆ្នាំខាលក៏មត្យុំដែរលេខសំណាងគឺលេខ858លេខសំណាង858ពណ៌សំណាងគឺពណ៌ក្រហមនិងពណ៌សបាទពណ៌ក្រហមនិងពណ៌សណាកូនចៅណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលរាសីប្រចាំថ្ងៃសៅរ៍នេះគឺជោគជតារាសីរបស់អស់លោកអ្នកមត្យុំលេខសំណាង858ពណ៌សំណាងក្រហមនិងពណ៌សណាលេខសំណាង858ពណ៌សំណាងគឺពណ៌សហើយនិងពណ៌ក្រហមលោកអ្នកកូនចៅប្រុសស្រីទាំងអស់ជាទីគោរពលោកអ្នកកូនចៅប្រុសស្រីទាំងអស់ជាទីស្រឡាញ់លោកអ្នកដែលកើតនៅឆ្នាំខាលនៅថ្ងៃស្អែកនេះលោកគ្រូចង់ជម្រាបជូនថារាសីរបស់លោកអ្នកមិត្តស្ញុំកិច្ចការងារលក់ដូររកស៊ីប្រចាំថ្ងៃគឺដំណើរការទៅល្អប្រសើរអត់មានអីដែលជាចំណុចរាំងស្ទះទេបាទគឺកិច្ចការងារផ្សេងផ្សេងមិនថាលោកអ្នកដែលកើតនៅឆ្នាំឆ្លូវនេះគេថាលោកអ្នករកស៊ីមុខរបរអីធ្វើការអីគឺក៏ល្អប្រសើរក៏ល្អថ្លៃថ្លាដែរអត់មានអីដែលជាឧបសគ្គទេណាកូនចៅណាបាទអត់មានអីឧបសគ្គទេលក់ដូររកស៊ីបានល្អសំប្រកបដោយបំណងបើទោះបីជាយើងមិនមានលៀបអីធំចូលក៏ពិតមែនប៉ុន្តែយើងអាចលក់ដូរដាច់យើងអាចដំណើរការនៃមុខរបររកស៊ីរបស់យើងនឹងបានល្អប្រសើរមិនខាតហើយក៏មិនអេដែរចំពោះការលក់ដូរហើយចឹងការរកស៊ីចរចាអាជីវកម្មផ្សេងផ្សេងលក់ចេញទិញចូលចំនួនអីចឹងក៏ល្អក៏ជោគជ័យដែរអត់ខាតបង់ទេហើយវារលូនទៅដោយសម្រួលបើអ្នកធ្វើការជាមន្ត្រីរាជការតាមស្ថាប័នផ្សេងផ្សេងទៀតនោះក៏មានការកោតសរសើរពីលោកធំពីចៅហ្វាយនាយពីថ្នាក់លើអីជាដើមចឹងធ្វើឲ្យយើងសប្បាយចិត្តធ្វើឲ្យយើងរីករាយធ្វើឲ្យយើងគេហៅថាល្អនៅក្នុងចិត្តណាបាទប៉ុន្តែបើសិនជាការធ្វើដំណើរវិញប៉ុន្តែបើសិនជាការធ្វើដំណើរវិញខ្ញុំចង់ជម្រាបជូនកូនចៅថាអ្នកដែលកើតឆ្នាំខាលនៅថ្ងៃស្អែកនេះការធ្វើដំណើរទៅទីចិត្តទីឆ្ងាយគឺលោកអ្នកបើមិនចាំបាច់ទេកុំចេញដំណើរអីថ្ងៃស្អែកហ្នឹងណាកូនចៅណាបើមិនចាំបាច់អីកុំចេញដំណើរអីណាកូនចៅណាព្រោះវាមិនសូវល្អទេបើមិនចាំបាច់ទេលោកអ្នកកុំចេញអីណាវាអត់ចាំវាមិនល្អទេដោយសារអីដោយសារតែលោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងស្អែកហ្នឹងគេថាហាមធ្វើដំណើរទៅផ្លូវឆ្ងាយអញ្ចឹងបើសិនជាចង់ទៅផ្លូវឆ្ងាយគឺលោកអ្នកប្រយ័ត្នប្រយែងបន្តិចទៅណាកូនចៅណាបាទប្រយ័ត្នប្រយែងបន្តិចទៅរឿងការធ្វើដំណើរប៉ុន្តែបើសិនជាលោកអ្នកជ្រុលតែធ្វើដំណើរហើយគឺកុំចាញ់ដំណើរពេលយប់កុំចាញ់ដំណើរពេលយប់ណាអ្នកកើតឆ្នាំខាលប៉ុន្តែលោកគ្រូចង់ជម្រាបជូនថាលោកអ្នកបើមិនចាំបាច់ទេកុំចាញ់ដំណើរទៅឆ្ងាយនៅតែចិត្តនឹងបានហើយណាបងប្អូនណាបើធ្វើដំណើរឆ្លងខេត្តឆ្លងខណ្ឌឆ្លងសីមាអីគឺឲ្យមានការប្រយ័ត្នប្រយែងបន្តិចសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលអរគុណណាបាទកូនចៅណាបាទបន្តមកទៀតសុខភាពលោកអ្នកកើតឆ្នាំខាលគឺសុខភាពល្អ
អត់មានបញ្ហាអីដែលមករាំងស្ទះអត់អីអត់មានអីដែលមកធ្វើឲ្យយើងឈឺគ្រុនអីទេគឺសុខភាពល្អប្រសើរនៅថ្ងៃស្អែកនេះបញ្ហាស្នេហាក៏ដូចគ្នាដែរណាកូនចៅណាបាទគឺល្អគឺជោគជ័យហេងហេងស្រឡាញ់គ្នាអត់មានអីទេបាទស្រឡាញ់គ្នាហើយក៏មានការយល់ចិត្តគ្នាទៅវិញទៅមកមិនសូវជាផ្អែមល្ហែមទេក៏ប៉ុន្តែក៏មិនមានទំនាស់ឆ្លោះទាស់តែងអីគ្នាដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលអញ្ចឹងត្រឡប់មកវិញលោកអ្នកដែលកើតឆ្នាំខាលរាសីលោកអ្នកនៅថ្ងៃស្អែកនេះមិត្តស្ជុំចំណែកឯលេខសំណាងគឺលេខ858ពណ៌សំណាងគឺមាន2ពណ៌ពណ៌ក្រហមនិងពណ៌សអញ្ចឹងនៅថ្ងៃស្អែកនេះរាសីរបស់លោកអ្នកល្អប្រសើរលោកអ្នកធ្វើកិច្ចការងារអីលោកអ្នកធ្វើរឿងអីក៏ល្អក៏ជោគជ័យដែរអត់អីទេអត់មានអីរាំងស្ទះទេហើយអ្វីដែលសំខាន់ទៀតនោះសុខភាពល្អសេចក្តីស្នេហាក៏ផ្អែមល្ហែមប៉ុន្តែបញ្ហាការធ្វើដំណើរវិញគឺមានការប្រយ័ត្នប្រយែងបន្តិចណាលោកអ្នកត្រូវអញ្ជើញទៅខេត្តលោកអ្នកត្រូវអញ្ជើញទៅផ្លូវឆ្ងាយអីខ្ញុំសូមឲ្យលោកអ្នកមានការគេហៅថាប្រយ័ត្នប្រយែងតិចតិចចំពោះការធ្វើដំណើរបើមិនចាំបាច់ទេកុំទៅប៉ុន្តែបើជ្រុលតែចេញទៅហើយចេញពេលភ្លឺទៅណាសូរិយារៀងរះទៅកុំចេញទៅនៅពេលដែលថ្ងៃមិនទាន់រះអញ្ចឹងវាអត់ល្អទេណាអញ្ចឹងខ្ញុំសូមឲ្យកូនចៅមានការប្រយ័ត្នប្រយែងអ្នកកើតឆ្នាំខាលនៅថ្ងៃស្អែកនេះសរុបមកវិញកូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំខាលលោកគ្រូចង់ជម្រាបជូនថារាសីប្រចាំថ្ងៃទី13ខែសីហា2022រាសីលោកអ្នកឡើមធ្យមលេខសំណាង858ពណ៌សំណាងគឺពណ៌ក្រហមហើយនិងពណ៌សរាសីមធ្យមធ្វើអីក៏បានដែរហាមតែធ្វើដំណើរផ្លូវឆ្ងាយទេនៅថ្ងៃស្អែកនេះដោយសារតែវានឹងមានបញ្ហាកើតឡើងបើសិនជាយើងមិនប្រយ័ត្នប្រយែងទេណាកូនចៅណាបាទអញ្ចឹងខ្ញុំសូមបិទបញ្ចប់ធម្មប្រពន្ធនឹងលោកអ្នកដែលកើតនៅឆ្នាំខាលហើយយើងបន្តមកលោកអ្នកដែលកើតនៅឆ្នាំថោះបាទលោកអ្នកដែលកើតឆ្នាំថោះរាសីថ្ងៃស្អែកនេះក៏មធ្យមដែររាសីលោកអ្នកដែលកើតឆ្នាំថោះណាបាទឆ្នាំថោះរាសីថ្ងៃស្អែកក៏មធ្យមដែរហើយលេខសំណាង957ពណ៌សំណាងក៏មាន2ពណ៌ដែរមានពណ៌ផ្កាឈូកកូនចៅមានពណ៌ផ្កាឈូកហើយនិងពណ៌ខ្មៅណាលោកអ្នកដែលកើតនៅឆ្នាំថោះបាទថ្ងៃស្អែកនេះរាសីមធ្យមលេខសំណាងមាន2លេខសំណាងគឺមានលេខ957ពណ៌សំណាងមាន2ពណ៌ផ្កាឈូកហើយនិងខ្មៅលោកអ្នកដែលកើតនៅឆ្នាំថោះរាសីលោកអ្នកនៅថ្ងៃស្អែកនេះគឺមធ្យមលេខសំណាងគឺលេខ957ពណ៌សំណាងពណ៌ផ្កាឈូកនិងពណ៌ខ្មៅកូនចៅទាំងអស់ជាទីគោរពណានៅថ្ងៃទី13ខែសីហាឆ្នាំ2022លោកអ្នកដែលកើតនៅឆ្នាំថោះរាសីមធ្យមអញ្ចឹងការងារលក់ដូររកស៊ីលក់ចេញទិញចូលបង្កប់មុខរបរប្រចាំថ្ងៃជាមន្ត្រីរាជការជាអ្នកលក់ដូររកស៊ីជាបុគ្គលិកក្រុមហ៊ុនឯកជនក្តីគឺលោកអ្នកដែលកើតនៅឆ្នាំថោះនេះគឺដំណើរប្រព្រឹត្តទៅដោយល្អដំណើរប្រព្រឹត្តទៅដោយសុវ័យចិត្តដោយរីករាយហើយហេងទៀតអត់មានអីដែលជាការរាំងស្ទះហើយអត់មានអីដែលជាការខាតបង់ទេលោកអ្នកដែលកើតនៅឆ្នាំថោះនេះគឺ
ជោគជតារាសីរបស់យើងនៅថ្ងៃស្អែកមិត្តជុំហើយប្រសើរហើយក៏ជោគជ័យអត់អីទេណាលក់ដូរដាច់រកស៊ីអីបានធ្វើការអីក៏ល្អធ្វើការអីក៏ជោគជ័យហើយក៏ហេងហេងដែរអញ្ចឹងបន្តមកទៀតលោកអ្នកដែលកើតនៅឆ្នាំផុសដដែលកិច្ចការធ្វើដំណើរទៅទីជិតទីឆ្ងាយគឺអត់ក៏អត់មានបញ្ហាដែរគឺលោកអ្នកមានសុខសวัสดิភាពបាទលោកអ្នកគឺមានសวัสดิភាពអត់មានអីដែលថាធ្វើឲ្យលោកអ្នកមានអសวัสดิភាពឬមានគ្រោះថ្នាក់ទេការធ្វើដំណើរទៅទីជិតទីឆ្ងាយរបស់អស់លោកអ្នកគឺល្អអត់មានអីដែលជាការអសកម្មទេលោកអ្នកដែលកើតឆ្នាំថោះណាបងប្អូនណាបាទហើយអ្វីដែលសំខាន់ទៀតនោះគឺកិច្ចការងារលក់ដូររកស៊ីគឺល្អប្រសើរហើយក៏គេហៅថាល្អប្រសើរហើយនឹងក៏បានផលចំណេញទោះបីមិនចំណេញច្រើនក៏ដោយក៏ចំណេញមកសំល្មមមកសំគូអាចទទួលយកបានលោកអ្នកដែលកើតឆ្នាំថោះការធ្វើដំណើរទៅទីជិតទីឆ្ងាយខ្ញុំចង់ជម្រាបជូនថាអត់អីទេលោកអ្នកធ្វើទៅចោះណាបាទទៅលិចទៅកើតជើងត្បូងអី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 នេះគឺអត់អីទេគឺមានសวัสดิភាពការធ្វើដំណើរហើយនិយាយពីសុខភាពលោកអ្នកដែលកើតនៅឆ្នាំថោះគឺសុខភាពល្អអ្នកកើតឆ្នាំថោះសុខភាពល្អណាបាទប៉ុន្តែបើនិយាយពីរឿងរ៉ាវស្នេហាវិញមិនថាប្តីប្រពន្ធមិនថាកំមុំកលោះគូស្នេហ៍អីទេបាទគឺខ្ញុំចង់ជម្រាបជូនថាលោកអ្នកកើតឆ្នាំថោះថ្ងៃស្អែកនេះមិនសូវជាផ្អែមល្ហែមល្អុកល្អឿនជាមួយគ្នាទេរៀងរកម្មរកុសជាមួយគ្នាបន្តិចរៀងរកម្មរកុសជាមួយគ្នាបន្តិចលោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងស្នេហាអត់ជោគជ័យទេអត់ល្អុកល្អឿនទេស្អែកនេះតឹងតសៃកដាក់គ្នារៀងបកកែកគ្នាអញ្ចឹងលោកគ្រូចង់ជម្រាបជូនថាលោកអ្នកដែលកើតឆ្នាំថោះហ្នឹងប្រយ័ត្នប្រយែងឲ្យអត់ធ្មត់មែនគ្រូមហាជុំមកដាក់ទំនាយឲ្យលោកអ្នកឈ្លោះគ្នាប្តីប្រពន្ធទេស្អែកនឹងហើយក៏មែនគ្រូមហាជ័យសុំទោសគ្រូមហាជុំដាក់ទំនាយដាក់អីឲ្យលោកអ្នកនឹងឈ្លោះគ្នាទេអត់ទេណាប៉ុន្តែលេខគេថាឃើញឈ្លោះប៉ុន្តែលោកអ្នកអាចជំនះទំនាយរបស់គ្រូបានតើបើគ្រូថាឈ្លោះយើងអត់ធ្មត់ទៅយើងអត់ឈ្លោះទេណាបាទយើងអត់ឈ្លោះទេយើងអត់ធ្មត់យើងអត់ឈ្លោះទេអញ្ចឹងបើសិនជាលោកអ្នកកូនចៅសិស្សគុណដែលកើតឆ្នាំថោះនឹងមានការអត់ធ្មត់ឲ្យកាន់តែបានច្រើននោះយើងអត់ឆ្លោះគ្នាទេប៉ុន្តែបើសិនជាកូនចៅសិស្សគុណខ្វះការអត់ធ្មត់ហើយគឺឆ្លោះគ្នាដឹងថាឆ្លោះគ្នាទៅមកលេខគេប្រាប់អញ្ចឹងគឺដឹងឲ្យឆ្លោះគ្នាអញ្ចឹងអ្នកដែលកើតឆ្នាំថោះនៅកន្លែងហ្នឹងទាំងអស់គ្នាហ្នឹងគឺត្រូវអត់ធ្មត់ហើយអ្នកដែលមានប្តីអ្នកដែលមានប្រពន្ធដែលកើតឆ្នាំថោះក៏ត្រូវអត់ធ្មត់ដូចគ្នាក៏ត្រូវអត់ធ្មត់ដូចគ្នាពីព្រោះថាដឹងហើយឮហើយថាប្តីឆ្នាំថោះនឹងស្អែករៀងឆាវឆាវបន្តិចរៀងត្មាំងត្មោងបន្តិចហើយលេខត្រូវឈ្លោះគ្នាអញ្ចឹងយើងអត់ធ្មត់ទៅហើយទៅគាត់មាត់លឺមាត់លួសអីបន្តិចបន្តួចអីយើងក៏មានការអត់អោនអត់ជាស្រ័យឲ្យគ្នាទៅវិញទៅមកណាបាទទាំងខ្លួនឯងឆ្នាំថោះទាំងគ្រួសារកើតឆ្នាំថោះគឺប្រយ័ត្នប្រយែងបន្តិចទៅបាទអញ្ចឹងសុំឲ្យកូនចៅទាំងអស់ណាឲ្យកុំឲ្យឈ្លោះគ្នាឲ្យមានការអត់ធ្មត់ឲ្យខ្ពស់បន្តិចសរុបមកវិញលោកអ្នកដែលកើតឆ្នាំថោះលេខសំណាងរបស់អស់លោកអ្នកគឺលេខ947រាសីមិត្តជុំពណ៌សំណាងផ្កាឈូកនិងខ្មៅរាសីស្អែកមិត្តជុំ
កិច្ចការងារលក់ដូររកស៊ីប្រកបរបរចិញ្ចឹមជីវិតនៅថ្ងៃស្អែកទីអត់អីទេគឺមានលៀបមានជ័យហេងហេងធ្វើដំណើរអីក៏អត់អីដែរសុខភាពក៏ល្អដែរប៉ុន្តែប្រយ័ត្នទៅរឿងស្នេហាមួយមុខគត់បើសិនជាលោកអ្នកមិនប្រយ័ត្នទេលោកអ្នកនឹងមានចំនួនឆ្លោះតោះតែងគ្នាហើយហើយកាលណាតែមានចំនួនឆ្លោះហើយអានឹងខាតសពខាតគ្រប់ខាតពេលវេលាខ្លះខាតកិច្ចការខាតទាំងសតិអារម្មណ៍ខាតទាំងគំនិតប្រាជ្ញាទៀតចឹងលោកគ្រូសូមជូនពរឲ្យកូនចៅទាំងអស់ដែលកើតនៅឆ្នាំថោះសូមឲ្យមានលាភមានជ័យហេងហេងហើយក៏សំណាងល្អចាប់ពីពេលនេះតរៀងទៅហើយអ្វីដែលរឹតតែសំខាន់ទៀតនោះលោកអ្នកដែលកើតនៅឆ្នាំថោះទៀតគឺសូមឲ្យហេងហើយសូមឲ្យមានលាភហើយសូមឲ្យមានជ័យណាលោកអ្នកប្រាថ្នានៅកិច្ចការអីគឺបានដោយបំណងប៉ងប្រាថ្នារបស់អស់លោកអ្នកហើយណាបាទអញ្ចឹងដើម្បីបានលាភដើម្បីបានជ័យដើម្បីបាទហេងដើម្បីអីទាំងអស់នោះគឺលោកអ្នកខមមិនលេខសំណាង957ហើយក៏ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ957ពណ៌សំណាងកូនចៅប្រុសស្រីគឺពណ៌ផ្កាឈូកនិងពណ៌ខ្មៅណាអញ្ចឹងហេងហេងជោគជ័យគ្រប់យ៉ាងហេងហេងជោគជ័យគ្រប់ភារកិច្ចលោកអ្នកដែលកើតឆ្នាំថោះណាលេខសំណាង957បន្ទាប់មកទៀតខ្ញុំសូមទូទាយជូនដល់ជោគជតារាសីកូនចៅប្រុសស្រីដែលកើតនៅឆ្នាំរោងម្ដងបាទរោងរាសីរបស់អស់លោកអ្នកគឺស្អែកនេះគឺរោងឡើងខ្ពស់ត្រដែតរោងរាសីឡើងខ្ពស់ត្រដែតលេខសំណាងកូនចៅដែលកើតនៅឆ្នាំរោងគឺលេខ321ពណ៌សំណាងសម្រាប់កូនចៅដែលកើតនៅឆ្នាំរោងគឺពណ៌បៃតងហើយនិងពណ៌ទឹកប្រាក់លោកអ្នកដែលកើតនៅឆ្នាំរោងរាសីរបស់អស់លោកអ្នកនៅថ្ងៃសៅរ៍ឡើងខ្ពស់ត្រដែតណាកូនចៅណាបាទឡើងខ្ពស់ត្រដែតលេខសំណាងគឺ321ពណ៌សំណាងពណ៌បៃតងនិងពណ៌ទឹកប្រាក់កូនចៅដែលកើតនៅឆ្នាំរោងសូមខមមិនលេខ321ហើយក៏ share នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ321លោកអ្នកជាទីមេត្រីកូនចៅជាទីស្នេហាកិច្ចការងារលក់ដូរប្រចាំថ្ងៃសម្រាប់លោកអ្នកកើតឆ្នាំរោងនៅថ្ងៃស្អែកនេះគឺលោកអ្នកនឹងមានលាភលោកអ្នកនឹងមានជ័យហើយលោកអ្នកហេងមហាហេងចម្រើនមហាចម្រើនជោគជ័យមហាជោគជ័យកិច្ចការងារទាំងអស់នេះជោគជ័យហើយក៏សំប្រកបជោគជ័យហើយក៏ហេងដែរតាមរយៈអីតាមរយៈការលក់ដូររកស៊ីតាមរយៈការធ្វើកិច្ចការងារផ្សេងផ្សេងកិច្ចការងារដែលរាំងស្ទះយូរមកហើយក៏ទទួលបានលាភជ័យមកវិញហេងមកវិញលក់ដូរដាច់រកស៊ីបានបំណងប្រាថ្នាដែលយើងចង់ធ្វើយូរហើយប៉ុន្តែចេះតែមានឧបសគ្គមករាំងស្ទះអ្នកនេះថាអញ្ចេះអ្នកនោះថាអញ្ចោះអីចឹងទៅស្អែកនឹងក៏អាចបានសម្រេចដោយបំណងប៉ងប្រាថ្នាដែរកូនចៅដែលជាអ្នកលក់ដូរជាអាជីវករលក់ដូរតាមផ្សារលក់ខោអាវលក់ត្រីលក់សាច់លក់មីលក់កន្ទាវលក់នំបញ្ចុកលក់អីវ៉ាន់ចាប់ហួយលក់គ្រឿងក្រអូបលក់អីហ្នឹងគឺលក់ដាច់ច្រើនហើយបានលៀបបានជ័យបានផលចំណេញច្រើនច្រើនទៀតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងហើយបើនិយាយពីការធ្វើដំណើរទៅទីជិតទីឆ្ងាយលោកគ្រូចង់ជំរាបជូនថាលោកអ្នកដែលកើតឆ្នាំរោងគឺមានសុវត្ថិភាពនៅថ្ងៃស្អែកនេះអត់មានគ្រោះថ្នាក់ឬមួយក៏មានបញ្ហាណាកើតឡើងទេអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងគឺល្អណាស់ជោគជ័យណាស់ណាធ្វើដំណើរលោកអ្នកធ្វើទៅចោះប៉ុន្តែខ្ញុំចង់ជំរាបទៀតប្រយ័ត្នទៅប្រាប់ថាលោកអ្នកដែលកើតឆ្នាំរោងធ្វើដំណើរសុវត្ថិភាពជោគជ័យហើយជិះម៉ូតូជិះឡានអត់ប្រយ័ត្នកើតគ្រោះថ្នាក់អីមកបន្ទោសគ្រូរីខំគ្រូមហាជុំនឹងខំប្រាប់ថាឯងនឹងហេងហើយសវត្ថភាពប៉ុន្តែឯងខំជិះឡានកុំតលឡើង140ហើយឥឡូវគ្រោះថ្នាក់បាត់ឯនេះ
្រូទាញអត់ប្រកែកថាអឺត្រូវហើយទាញមិនប្រកែកបើលោកឯងជីអ្នកឯងកូនឯងជីដល់160 120ហើយមានទេវតាណាតាមជួយកូនទៀតគេមិនជួយទេគេជួយតែអ្នកជីកងត8 9អីទេណាកូនណាអញ្ចឹងសវត្ថិភាពហើយយើងប្រយ័ត្នខ្លួនយើងផងកុំដេកដួលលមូលក្រិចណារិះសីថាល្អហើយឯងជាជីឡានប្រឡែងដៃអីនោះអានោះទៅហើយកូនណាបាទហើយបើនិយាយពីសុខភាពលោកអ្នកកើតឆ្នាំរោងគឺសុខភាពល្អគឺអត់មានអីឈឺគ្រុនអីទេនៅថ្ងៃស្អែកនេះជោគជ័យហេងហេងហើយបើនិយាយពីរឿងស្នេហាគឺផ្អែមល្ហែមណាស់ល្អុកល្អឿនជាមួយគ្នាណាស់បាទស្វែងយល់ចិត្តគ្នាណាស់បងស្រឡាញ់អូនអូនស្រឡាញ់បងកូនស្រឡាញ់កូនឪឪស្រឡាញ់កូនម៉ែស្រឡាញ់កូនអីអីចឹងទៅណាស់បាទ mother love son son love mother sister love brother អីចឹងទៅណាសុំទោសខ្ញុំនិយាយលេងតិចទៅណាបាទគឺផ្អែមល្ហែមគឺជោគជ័យគឺហេងហេងសុខកាលសពវេលាទាំងអស់សម្រាប់លោកអ្នកដែលកើតឆ្នាំរោងអញ្ចឹងត្រឡប់សេចក្តីមកវិញលោកអ្នកដែលកើតឆ្នាំរោងគឺលេខសំណាង321ពណ៌សំណាងគឺមានចំនួន2ពណ៌កូនចៅគឺពណ៌បៃតងនិងពណ៌ទឹកប្រាក់កិច្ចការងារប្រចាំថ្ងៃមានលុយចូលហេងហេងការងារអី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 ទាំងអស់គឺល្អជោគជ័យណាស់សុខភាពក៏ល្អសុវត្ថិភាពស្នេហាក៏ផ្អែមល្ហែមជោគជ័យហេងទាំងអស់គ្នាអញ្ចឹងដើម្បីហេងគឺខមមិនលេខ321ហើយក៏ share លេខ321ទៅយកជ័យយកជោគយកលៀបយកជ័យទាំងអស់គ្នាណាបាទបញ្ចប់លោកអ្នកដែលកើតនៅឆ្នាំរោងចូលមកដល់កូនចៅដែលកើតនៅឆ្នាំម្សាញ់ម្សាញ់រាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកមិត្តជុំទៀតហើយមិនបានឡើងគេទេណាបាទមិត្តជុំមិត្តជុំក៏បានដែរកុំឲ្យទៅស្រុតចុះណាកូនចៅណាបាទលេខសំណាងលេខ429លេខសំណាង429ចំណែកឯពណ៌សំណាងគឺមាន2ពណ៌ពណ៌មាសហើយនិងពណ៌ខៀវបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់គឺរាសីរបស់អស់លោកអ្នកនៅថ្ងៃ13ខែសីហាឆ្នាំ2022គឺរាសីមិត្តជុំពណ៌សំណាងគឺពណ៌មាសនិងពណ៌ខៀវលេខសំណាងគឺលេខ429លោកអ្នកដែលកើតនៅឆ្នាំម្សាញ់សូមខមមិនលេខ429ហើយ share នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ429លោកអ្នកទាំងអស់ជាទីស្រឡាញ់លោកអ្នកទាំងអស់ជាទីស្នេហាលោកអ្នកដែលកើតនៅឆ្នាំម្សាញ់នៅថ្ងៃស្អែកនេះខ្ញុំចង់ជម្រាបជូនថាកិច្ចការងារលក់ដូររកស៊ីកិច្ចការងារចិញ្ចឹមជីវិតប្រចាំថ្ងៃគឺរលូនมันមានភាពរាំងស្ទះហើយក៏มันមានភាពខាតបង់ដែរអញ្ចឹងបានន័យថាលោកអ្នកហេងលោកអ្នកជោគជ័យហើយលោកអ្នកធ្វើអីគឺបានសំប្រកបលោកអ្នកលក់ដាច់លោកអ្នកធ្វើកិច្ចការតូចលោកអ្នកធ្វើកិច្ចការធំគឺសម្រេចបានដូចបំណងកិច្ចការអេឡិចកិច្ចការឯកើតកិច្ចការឯជើងឯត្បូងអីគឺល្អគ្រប់យ៉ាងអត់មានអីដែលជាបញ្ហាដែលធ្វើឲ្យយើងមានការរាំងស្ទះឬមួយក៏ធ្វើឲ្យយើងមានការដែលมันល្អប្រឈមអីទេគឺនិយាយរួមគឺថាមានលុយចូលតែម្ដងអត់សើយទេថ្ងៃស្អែកហ្នឹងគឺថាមានលុយចូលហើយអត់សើយទេលោកអ្នកដែលកើតនៅឆ្នាំម្សាញ់អត់សើយទេគឺហេងហើយមានលុយចូលហេងហេងច្រើនទៀតបន្ទាប់មកទៀតនិយាយអំពីការធ្វើដំណើរលោកអ្នកកើតឆ្នាំម្សាញ់គឺធ្វើដំណើរល្អបាទសុវត្ថិភាពអត់អីទេអត់មានការរាំងស្ទះអីទេលោកអ្នកអញ្ជើញទៅណាក៏ទៅអត់អីទេសុខភាពល្អប្រសើរដូចគ្នាអត់ឈឺអត់គ្រុនអត់
ក្តៅញាក់ញ័រអីអីទេហើយបើសិនជាឈឺតិចតួចអីក៏ជាវិញដែរនៅថ្ងៃស្អែកនេះសម្រាប់លោកអ្នកដែលកើតនៅឆ្នាំអសាញ់បញ្ហាស្នេហាក៏អត់មានអីដែរគឺល្អុកល្អឿនធម្មតាកូនចៅកើតឆ្នាំអសាញ់ចង់ជម្រាបជូនថាអត់អីទេគឺស្នេហាល្អស្នេហាជោគជ័យអត់មានអីទេសំប្រកបដោយបំងបែមហែមយល់ចិត្តគ្នាប៉ុន្តែខ្ញុំចង់ឲ្យលោកអ្នកដែលកើតឆ្នាំអសាញ់ហ្នឹងនៅថ្ងៃស្អែកនេះប្រយ័ត្នមាត់ប្រយ័ត្នកប្រយ័ត្នពាក្យសម្ដីមាត់កពាក្យសម្ដីហ្នឹងគឺនិយាយទៅកាន់អ្នកដតីនិយាយទៅកាន់អ្នកនៅជុំវិញខ្លួននៅកន្លែងធ្វើការងារក្តីនៅក្នុងផ្ទះក្តីនៅជិតខាងគ្នាក្តីគឺត្រូវតែតមាត់តមកបន្តិចត្រូវតែតមាត់តមកបន្តិចណាបើឃើញអីនិយាយនោះខ្វះការពិចារណាអានឹងវាអាចឆ្លោះបកាយគ្នាអាចកើតពីរឿងតូចកើតទៅជារឿងធំណាកូនចៅណាបាទហើយពីរឿងដែលមិនគួរកើតក៏ត្រូវកើតដែរអញ្ចឹងខ្ញុំសូមឲ្យលោកអ្នកកូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំម្សាញ់នៅថ្ងៃស្អែកនេះមេត្តាយកធម៌ខន្តីហើយគេថាស្ងៀមជាងស្រដីស៊ីជេខ្ចីចេះជាងនៅមាត់ប្រទេថ្ងៃស្អែករឿងដែលគួរនិយាយចាំនិយាយរឿងដែលមិនគួរនិយាយក៏កុំនិយាយពីព្រោះថាអ្នកដែលនៅជុំវិញខ្លួនយើងនឹងគេមិនមែនល្អស្មោះត្រង់ជាមួយយើងនឹងគ្រប់គ្នាទេវាមានអ្នកអាណិតអ្នកស្រឡាញ់អ្នកស្អប់បើយើងនិយាយទៅជាប់អ្នកអាណិតអ្នកស្រឡាញ់វាអត់អីទេប៉ុន្តែបើនិយាយទៅចំបច្ចាមិត្តមិត្តដែលមិនល្អគេនឹងនាំយករឿងនេះទៅខ្ចោលទៅខ្ចាយទៅធ្វើឲ្យការសម្ងាត់របស់យើងនឹងវាធ្លាក់ចុះអញ្ចឹងសូមឲ្យលោកអ្នកដែលកើតឆ្នាំម្សាញ់នឹងមានការប្រុងប្រយ័ត្នបន្តិចណាកូនចៅណាបាទអឺសារាវុធីកៅហុលលោកគ្រូចាំមើលឡើងផ្សារភ្នែកឥឡូវឃើញចូលមកសុបាយចិត្តមែនតែនកូនស្រីបាទអរគុណណាបាទអញ្ចឹងលោកគ្រូជូនពរណាកូនចៅដែលកើតនៅឆ្នាំម្សាញ់ដែលមានលេខសំណាងដែលមានលេខសំណាង429ពណ៌សំណាងពណ៌មាសហើយនិងពណ៌ខៀវនោះគឺរាសីរបស់លោកអ្នកនេះគឺមធ្យមលេខសំណាង429ណាអញ្ចឹងលោកអ្នកចង់បានលៀបចង់បានជ័យចង់បានហេងខមមិន429ហើយក៏ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ429ហេងហេងជោគជ័យប៉ុន្តែថ្ងៃស្អែកនេះសូមឲ្យប្រយ័ត្នមាត់ប្រយ័ត្នកជាមួយនឹងអ្នកចិត្តខាងក្តីជាមួយប្តីប្រពន្ធក្តីជាមួយនឹងបុគ្គលិកធ្វើការរួមគ្នាក្តីនឹងបើមិនប្រយ័ត្នទេប្រយ័ត្នឈ្លោះគ្នាណាកូនចៅណាបាទអញ្ចឹងសូមជូនពរឲ្យកុំឲ្យឈ្លោះគ្នាណានៅថ្ងៃស្អែកនេះអរគុណជូនពរដល់កូនចៅទាំងអស់គ្នាបន្តមកទៀតខ្ញុំនឹងទស្សន៍ទាយជូនដល់កូនចៅដែលកើតនៅឆ្នាំមមីវិញម្ដងមមីរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏មធ្យមដែរអត់អីទេបាទមធ្យមលេខសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំមមីគឺលេខ369បាទឆ្នាំមមីលេខសំណាង369ពណ៌សំណាងគឺមាន2ពណ៌ដូចគ្នាពណ៌កៅគីហើយនឹងពណ៌បាទពណ៌កៅគីហើយនឹងពណ៌ស្លាតុំបងប្អូនស្គាល់ពណ៌ស្លាតុំហ៎បាទស្គាល់ពណ៌ស្លាតុំហ៎កូនអានេះគេហៅលឿងចាស់ណាស្លាតុំហ្នឹងកូនចៅណាបាទបើកូនចៅនៅស្រុកសែចំការធ្លាប់មានដើមស្លាអីពេលដែលវាតុំទៅគឺវាពណ៌បែបហ្នឹងណាកូនចៅណាបាទអញ្ចឹងលោកគ្រូចង់ជម្រាបជូនថាលោកអ្នកកូនចៅប្រុសស្រីដែលកើតនៅឆ្នាំមមីរាសីរបស់លោកអ្នកគឺមធ្យមលេខសំណាងរបស់លោកអ្នកដែលកើតនៅឆ្នាំមមីគឺលេខ369ពណ៌សំណាងគឺពណ៌កូគីនិងពណ៌ស្លាតុំរាសីមធ្យមលោកអ្នកនៅថ្ងៃស្អែកនេះអ្នកកើតឆ្នាំមមីខ្ញុំចង់ជម្រាបជូនថាកិច្ចការងារលក់ដូររកស៊ីគឺល្អប្រសើរថ្លៃថ្លាអត់អីទេហើយក៏មានគេហៅថាហេងមានហេងណា
លក់ដូរដាច់លក់ដូរឆាប់អស់អញ្ចឹងទៅរកស៊ីបានច្រើនជោគជ័យបានច្រើនល្អបានច្រើនសពមុខសពកាលទាំងអស់ណាលក់អីក៏ដាច់ដែរលក់បាយក៏ដាច់លក់កាទៀវក៏ដាច់លក់កាហ្វេក៏ដាច់លក់គ្រឿងកំប៉ុងលក់អីអីនឹងសពមុខសពកាលហ្នឹងកូនគឺដាច់ទាំងអស់អត់មានអីដែលមករាំងស្ទះទេគឺចំណូលចូលមកគឺល្អណាគឺនិយាយរួមស្អែកមុខរបររកស៊ីគឺល្អហើយបានលុយតែម្ដងកូនចៃណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមមីថ្ងៃស្អែកនេះគឺអត់មានអីទេហេងហេងលក់ដូរដាច់រកស៊ីល្អធម្មតាការធ្វើដំណើរទៅទីជិតទីឆ្ងាយលោកអ្នកកើតឆ្នាំមមីក៏អត់អីដែរលោកអ្នកមានសុវត្ថិភាពណាលោកអ្នកធ្វើទៅណាក៏បានដែរទៅលិចទៅកើតទៅអីក៏ដោយឆ្លងប្រទេសក៏ដោយគឺបានសុវត្ថិភាពអត់អីទេអត់ធ្វើឲ្យលោកអ្នកមានការផិតភ័យឬមួយក៏មានគ្រោះមានអីចូលមកដែរគឺអត់មានទេសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមីបើនិយាយពីបញ្ហាសុខភាពលោកអ្នកដែលកើតឆ្នាំមមីគឺល្អអត់អីទេសុខភាពល្អប្រសើរអត់ឈឺអត់ចាប់អីទេហើយក៏មិនគ្រុនអីដែរហើយបើឈឺតិចតួចល្មមអីក៏នឹងជាមកវិញដែរសម្រាប់អ្នកកើតឆ្នាំមមីហើយចំពោះរឿងរ៉ាវស្នេហាប្តីប្រពន្ធវិញកំឡោះកំមុំវិញគូស្នេហ៍វិញគឺអត់សូវល្អទេថ្ងៃស្អែកនេះលោកអ្នកកើតឆ្នាំមមីណាបាទអញ្ចឹងប្រយ័ត្នប្រយែងតិចទៅកុំឲ្យឈ្លោះគ្នាខំមាត់សង្កត់ចិត្តអង្គលេគេហៅខំដោនខំដោនឲ្យបានច្រើនធ្វើចិត្តឲ្យធ្ងន់ណាកូនចៅណាអញ្ចឹងបើសិនជាប្តីប្រពន្ធអីនិយាយពាក្យមិនសមរម្យយកមកដាក់យើងអត់ធ្មត់ទៅកុំតបតពីព្រោះថាកាលណាតបតប្រៀបបានដូចជាយកសាំងទៅចាក់លើភ្លើងភ្លើងចិត្តអលុតឲ្យយកសាំងទៅចាក់អានឹងវាឆេះឡើងវិញចឹងលោកគ្រូចង់ជម្រាបជូនថាអ្នកដែលកើតនៅឆ្នាំមមីសូមឲ្យមានការប្រយ័ត្នប្រយ័ត្នកុំឲ្យឈ្លោះប្រកែកគ្នាចឹងលេខសំណាងគឺលេខ369កូនចៅប្រុសស្រីដែលកើតនៅឆ្នាំមមីហ្នឹងកុំភ្លេចណាខមមិន369ហើយក៏ share នៅវីដេអូគ្រូមហាជុំដាក់លេខ369 share ឲ្យដាក់លេខ369ណាហើយខមមិន369ចឹងអ្វីល្អអ្នកកើតឆ្នាំមមីតោះតែម្យ៉ាងទេរឿងប្តីប្រពន្ធណាកុំមាត់ធំមាត់តូចដាក់គ្នាវាឈ្លោះគ្នាកូនចៅណាបាទចឹងអរគុណណាស់លោកអ្នកដែលកើតនៅឆ្នាំមមីឥឡូវនេះយើងបន្តភ្ជាប់សេចក្តីដល់កូនចៅដែលកើតនៅឆ្នាំមមែវិញម្ដងមមែថ្ងៃស្អែកគឺឡើងខ្ពស់តដែតលេខសំណាង264ពណ៌សំណាងគឺពណ៌សហើយនឹងពណ៌ទឹកបិចកូនចៅណាបាទទឹកបិចកូនចៅស្គាល់ពណ៌ទឹកបិចហ៎អញ្ចឹងឆ្នាំមមែរាសីនៅថ្ងៃស្អែកនេះឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ264បាទលេខ264ពណ៌សំណាងគឺពណ៌សនិងពណ៌ទឹកបិចលោកអ្នកដែលកើតនៅឆ្នាំមមែណារាសីរបស់លោកអ្នកប្រចាំថ្ងៃសៅរ៍គឺរាសីឡើងខ្ពស់តដែតលេខសំណាង264ពណ៌សំណាងគឺមាន2ពណ៌ពណ៌សនិងពណ៌ទឹកបិចនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំមមែគឺខ្ញុំចង់ជម្រាបជូនថាលោកអ្នកនឹងមានលាភមានជ័យហេងហេងចូលមកមានលុយច្រើនណាចូលមកថ្ងៃស្អែកថ្ងៃសៅរ៍ហ្នឹងលោកអ្នកដែលកើតឆ្នាំមមែមានលាភមានជ័យចូលទាំងព្រឹកតែម្ដងហេងហើយជោគជ័យហើយប្រាថ្នាអីគឺ
បានសំប្រកបដោយអ្វីដែលលោកអ្នកពងប្រាថ្នាលក់ដូរដាច់រកស៊ីមានបានធ្វើអីក៏ហេងធ្វើអីក៏ជោគជ័យមានគេជាពាក់លុយយូរគេសងលុយមានគេបង្ហាញផ្លូវបើកផ្លូវឲ្យយើងល្អឲ្យយើងជោគជ័យធ្វើអីក៏បានដែរសំប្រកបលោកអ្នកធ្វើដំណើរទៅទីជិតទីឆ្ងាយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមែគឺក៏មានសวัสดิភាពដែរអត់អីទេណាអត់មានបញ្ហារាំងស្ទះហើយក៏អត់មានបញ្ហាណាមួយដែលមិនល្អសម្រាប់អស់លោកអ្នកដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមែគឺល្អណាស់ធ្វើដំណើរទីជិតទីឆ្ងាយក៏មិនអីដែរបញ្ហាសុខភាពគេឈឺគ្រប់គ្នាលោកអ្នកកើតឆ្នាំមមែអត់ឈឺទេណាអត់ឈឺទេគឺឆ្លងផុតហើយជាអស់ហលីងទៀតនៅជំងឺឈឺដង្កាត់អីបៀតបៀនអីអញ្ចឹងហើយអ្វីដែលរឹតតែសំខាន់ទៀតលោកគ្រូចង់ជម្រាបជូនដល់កូនចៅកើតឆ្នាំមមែគឺនៅថ្ងៃស្អែកនេះលោកអ្នកមានលៀបចូលណាហើយសុខភាពហើយសុខភាពល្អសេចក្តីស្នេហាវិញផ្អែមល្ហែមល្អុកល្អឿនស្រឡាញ់គ្នាយល់ចិត្តគ្នាចេះអត់ជាស្រ័យឲ្យគ្នាទៅវិញទៅមកมันមានអីដែលជាការរាំងស្ទះហើយក៏มันមានអីដែលជាការដែលធ្វើឲ្យយើងធុញថប់អីទេគឺស្នេហាផ្អែមល្ហែមបងស្រឡាញ់អូនអូនស្រឡាញ់បងបងនិងអូនជាគូស្នេហ៍គូសកអីអីអញ្ចឹងល្អុកល្អឿនអីអញ្ចឹងទៅណាបាទប៉ុន្តែបើទោះបីជាយ៉ាងណាក៏លោកអ្នកកើតឆ្នាំមកម៉ែនឹងហេងហើយមានលៀបមានជ័យហើយក៏ជោគជ័យដែរណាបាទជូនពរឲ្យអ្នកកើតឆ្នាំមកម៉ែទាំងអស់ទាំងបុរសទាំងស្ត្រីណាចូលឲ្យបានចម្រើនចូលឲ្យបានលៀបមានជ័យណាសូមឲ្យទេវតាវត្ថុស័ក្តិសិទ្ធិថែរក្សាលោកគ្រូមហាជុំបារមីព្រះអង្គមហាជុំណែតាមថែសាកូនចៅកើតឆ្នាំមមែនឹងសូមឲ្យមានលៀបមានជ័យណាឈ្នះមាឈ្នះសត្រូវទាំងអស់សត្រូវទាំងឡាយដែលប៉ុនប៉ងនឹងឲ្យវិនាសសាបសូន្យបាក់បោកខ្លោខ្លាចចាប់ពីពេលនេះតទៅណាសូមឲ្យកូនទាំងអស់មានលៀបមានជ័យមានសំណាងមិនថាថ្ងៃ13ទេពេញមួយជីវិតតែម្ដងបាទអរគុណណាយើងបញ្ចប់ត្រឹមឆ្នាំមមែត្រឹមប៉ុណ្ណឹងសូមដល់លោកអ្នកដែលកើតនៅឆ្នាំវោកវិញម្ដងឆ្នាំវោកគឺរាសីក៏មធ្យមដែរចំណែកឯលេខសំណាងគឺ859ឆ្លើយពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំវោកគឺមាន2ពណ៌ដូចគ្នាកូនចៅណាបាទគឺមាន2ពណ៌ដូចគ្នាគឺមានពណ៌លឿងហើយនឹងពណ៌ក្រមៅមិនមែនខ្មៅសុទ្ធទេគឺក្រមៅក្រមៅណាបងប្អូនណាពណ៌ក្រមៅក្រមៅពណ៌ក្រមៅក្រមៅនោះពណ៌ស្តៀងពណ៌ឈើអីចឹងណាលោកអ្នកដែលកើតឆ្នាំវោកបាទវោកនឹងគឺលោកអ្នកដែលកើតឆ្នាំវោករាសីមិត្តជុំបាទពណ៌សំណាងគឺពណ៌លឿងនិងពណ៌ក្រមៅលេខសំណាងគឺលេខ859គឺលេខ859លោកអ្នកដែលកើតនៅឆ្នាំវោកសូមខមមិនលេខ859ហើយក៏ share នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ859ណាកូនចៅណាបាទអញ្ចឹងជោគជតារាសីលោកអ្នកដែលកើតនៅឆ្នាំវោកសម្រាប់ថ្ងៃសៅរ៍លោកអ្នកមានលៀបមានជ័យហេងហេងនៅថ្ងៃស្អែកនេះលក់ដូរដាច់រកស៊ីមានបានតិចតជុំសុខដុមរមនាធ្វើការកិច្ចការអីណាតូចធំអីគឺល្អប្រសើរណាអត់មានអីទេបើទោះបីជាមិនមានលៀបធំចូលក៏ពិតមែនប៉ុន្តែយើងអាចលក់ដាច់ធម្មតាយើងអាចមានលៀបយើងអាចមានជ័យធម្មតាសុខសប្បាយហេងហេងធម្មតាអញ្ចឹងត្រឡប់មកវិញលោកអ្នកដែលកើតឆ្នាំវោកគឺល្អជោគជ័យ
ណាស់កិច្ចការងារការធ្វើដំណើរទៅទីជិតទីឆ្ងាយគឺអត់មានបញ្ហាអីទេគឺល្អការងារណាបាទធ្វើដំណើរទៅទីជិតទីឆ្ងាយគឺជោគជ័យអត់អីទេល្អគ្រប់យ៉ាងសំប្រកបណាកូនចៅណាបាទលោកអ្នកដែលកើតនៅឆ្នាំវើកនឹងគឺអត់អីទេសុខភាពបើនិយាយពីរឿងរ៉ាវស្នេហាវិញក៏ល្អប្រសើរដែរលោកអ្នកកើតឆ្នាំវើកណាអត់ឈ្លោះគ្នាទេគឺត្រូវរូវគ្នាធម្មតាហើយក៏ល្អកល្អើនជាមួយគ្នាធម្មតាលោកអ្នកកើតឆ្នាំវើកប៉ុន្តែសុខភាពអត់សូវល្អទេកូនចៅដែលកើតឆ្នាំវើកស្អែកនឹងសុខភាពអត់សូវល្អទេចឹងសូមឲ្យលោកអ្នកដែលកើតឆ្នាំវើកប្រយ័ត្នប្រយែងរឿងសុខភាពបន្តិចបើមិនប្រយ័ត្នទេអានឹងគឺមិនសូវជាល្អប្រមាណទេណាសុខភាពអត់សូវល្អទេថ្ងៃស្អែកនឹងលោកអ្នកកើតឆ្នាំវើកចឹងត្រូវតែធ្វើ care សុខភាពតិចបើថ្ងៃនឹងមិនស្រួលខ្លួនញ៉ាំថ្នាំឲ្យហើយណាកុំថាមិនអីទេស្អែកជាអត់ជាទេណាស្អែកឈឺលើដើមលោកអ្នកកើតឆ្នាំវើកអញ្ចឹងប្រយ័ត្នប្រយែងណាបាទលោកអ្នកកើតឆ្នាំវើកអញ្ចឹងវើកលេខសំណាងគឺ859អញ្ចឹងខមមិនលេខ859 share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ859អញ្ចឹងលោកអ្នកមានលៀបលោកអ្នកមានជ័យណាពណ៌សំណាងគឺពណ៌លឿងពណ៌កម៉ៅណាអរគុណណាកូនចៅណាបាទបន្តដល់ឆ្នាំរការកាគឺលេខសំណាងគឺលេខ610បាទលេខសំណាងគឺ610រាសីរកាខ្ពស់ណាឡើងខ្ពស់បាទលេខសំណាង610ពណ៌សំណាងគឺមាន2ពណ៌កូនចៅដែលកើតនៅឆ្នាំរកាហ្នឹងគឺពណ៌បៃតងហើយនិងពណ៌ប្រផេះបាទបៃតងប្រផេះបាទលោកអ្នកដែលកើតឆ្នាំរការាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺឡើងខ្ពស់តដែតលេខសំណាងគឺលេខ610ពណ៌សំណាងមាន2ពណ៌គឺពណ៌បៃតងនិងពណ៌ប្រផេះអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរកាណាបាទសូមខមមិនលេខ610ហើយ share នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ610ពីព្រោះថារាសីលោកអ្នកកើតឆ្នាំរកានៅថ្ងៃស្អែកនេះឡើងខ្ពស់តដែតឆ្នាំរកាជោគជតារាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតលោកអ្នកធ្វើអីលោកអ្នកបំពេញនៅកិច្ចការងារអីគឺមានគេហៅថាជោគជ័យហើយសំប្រកបណាមានលៀបមានជ័យចូលហើយក៏ហេងហេងហើយក៏ជោគជ័យនៅក្នុងជីវិតរបស់យើងលក់ដូរដាច់រកស៊ីមានបានហើយលក់ចំណេញបានច្រើនលក់បាយលក់កាទៀវលក់កាហ្វេក៏លក់ដាច់ហើយលក់ឆាប់អស់ទៀតថ្ងៃស្អែកនឹងហេងហេងមានលុយចូលណាមានគេសងលុយមានគេយកលុយមកឲ្យរកស៊ីអីបានគុណ2គុណ3អញ្ចឹងលោកអ្នកដែលកើតឆ្នាំរកាថ្ងៃស្អែកនេះល្អណាស់ជោគជ័យណាស់សម្រាប់លោកអ្នកហើយនិយាយពីការធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយផ្លូវទឹកផ្លូវដីផ្លូវអាកាសគឺក៏មិនអីដែរគឺមានសុខភាពអត់មានលេខគ្រោះថ្នាក់លេខអីណាកើតឡើងទេហើយបើនិយាយអំពីបញ្ហាសុខភាពក៏ល្អប្រសើរដែរលោកអ្នកកើតឆ្នាំរកាអត់អីទេសុខភាពល្អប្រសើរហើយបើនិយាយអំពីរឿងរ៉ាវស្នេហាវិញមិនថាប្តីប្រពន្ធរៀបការយូរឆ្នាំយូរខែ
អីអីទេគឺសំប្រកបជាមួយគ្នាអត់មានអីដែលជាការរាំងស្ទះហើយក៏អត់មានអីដែលជាការធ្វើឲ្យលអាក់លអួលអន់ចិត្តប៉ះទង្គិចផ្លូវចិត្តគ្នាទេគឺលោកអ្នកដែលកើតនៅឆ្នាំរកាហ្នឹងគឺល្អណាស់ហើយក៏ជោគជ័យណាស់ដែរអញ្ចឹងសរុបមកវិញលោកអ្នកដែលកើតឆ្នាំរកាលេខសំណាង610ពណ៌សំណាងគឺពណ៌បៃតងនិងពណ៌ប្រផេះរីស័យឡើងខ្ពស់តបែបលោកអ្នកធ្វើអីក៏បានដែរធ្វើអីក៏សំប្រកបដែរនិយាយរួមគឺជោគជ័យគ្រប់ប្រការជោគជ័យគ្រប់ភារកិច្ចទាំងអស់សម្រាប់លោកអ្នកដែលកើតនៅឆ្នាំរកាបាទជូនពរឲ្យអ្នកដែលកើតឆ្នាំរកាមានលាភមានជ័យហើយហេងហេងបន្តមកទៀតខ្ញុំសូមទស្សន៍ទាយជូនដល់លោកអ្នកដែលកើតនៅឆ្នាំកុលឆ្នាំអូឆ្នាំចឆ្នាំចរាសីមធ្យមបាទនៅថ្ងៃស្អែកលេខសំណាងលោកអ្នកកើតឆ្នាំច338ពណ៌សំណាងគឺមាន2ពណ៌គឺមានពណ៌មាសហើយនឹងពណ៌បាទពណ៌មាសហើយនឹងពណ៌បាទស្វាយពណ៌មាសនិងពណ៌ស្វាយណាលោកអ្នកដែលកើតនៅឆ្នាំចនោះបាទចស្អែកនេះគឺចមធ្យមមិនមែនចដាក់ស្រះអោសទេណាបាទចដាក់ស្រះអោសចុះហើយប៉ុន្តែចស្អែកនេះចមធ្យមកូនចៅណាបាទរាសីមធ្យមលេខសំណាង338ណាលេខសំណាង338ពណ៌សំណាងពណ៌មាសនិងពណ៌ស្វាយលោកអ្នកជាទីគោរពណាលោកអ្នកដែលកើតនៅឆ្នាំចរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមធ្យមប៉ុន្តែបើទោះបីជារាសីរបស់យើងមធ្យមក៏ពិតមែនលោកគ្រូចង់ជំរាបជូនកូនចៃសិស្សគុណទាំងអស់ឲ្យបានជ្រាបថាលោកអ្នកដែលកើតឆ្នាំចគឺមុខរបរការងារលក់ដូររកស៊ីកិច្ចការងារចិញ្ចឹមជីវិតផ្សេងផ្សេងគឺប្រកបទៅដោយរលូនប្រកបទៅដោយល្អប្រកបទៅដោយជោគជ័យអត់មានអីដែលជាឧបសគ្គដែលធ្វើឲ្យមានការរាំងស្ទះឬក៏ធ្វើឲ្យយើងបរាជ័យនោះទេគឺលក់ដូរដាច់ធម្មតាអត់មានអីទេហើយក៏ជោគជ័យដែរការធ្វើដំណើរទៅទីជិតទីឆ្ងាយលោកអ្នកដែលកើតឆ្នាំចអត់អីទេមានសុខសុវត្ថិភាពល្អធម្មតាអត់មានអីទេហើយបើនិយាយអំពីសុខភាពក៏ល្អដែរអត់ឈឺអត់គ្រុនអីទេប៉ុន្តែរឿងរ៉ាវស្នេហាវាមានជា2រឿងរ៉ាវស្នេហាគឺល្អប្រសើរស្រឡាញ់គ្នាអត់ឈ្លោះគ្នាទេប៉ុន្តែលោកអ្នកត្រូវតែប្រយ័ត្នឈ្លោះគ្នាជាមួយអ្នកចិត្តខាងឬមួយក៏ចិត្តអ្នករួមការងារជាមួយគ្នាពីព្រោះថាស្អែកនឹងលោកអ្នករៀងខឹងច្រើនបន្តិចលោកអ្នកកើតឆ្នាំចពេលដែលខឹងទៅនិយាយទៅវាតែងលឹះលួសខ្វះខាតអីទៅកាន់អ្នកដតីអញ្ចឹងទៅគេប្រកាន់វាកើតជារឿងឈ្លោះអញ្ចឹងថ្ងៃស្អែកនេះបើខឹងឲ្យខំអត់បន្តិចកូនចៅណាកុំបញ្ចេញឲ្យគេឃើញពីព្រោះថារាសីយើងវារៀងមិនសូវស៊ីជាមួយនឹងអាពាក្យសម្ដីអីអីហ្នឹងយើងតែនិយាយម៉ាំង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 ទៅគេប្រកែគេប្រកាន់កាលណាគេប្រកែគេប្រកាន់វាធ្វើឲ្យយើងនឹងវាកាន់តែមិនសូវល្អកាលណាទៅឈ្លោះគ្នាឲ្យវាមិនសូវល្អទេអញ្ចឹងកុំឈ្លោះគ្នាណាកូនចៅណាអញ្ចឹងប្រយ័ត្នប្រយែងតិចទៅអញ្ចឹងត្រឡប់មកវិញលោកអ្នកដែលកើតនៅឆ្នាំចរាសីមធ្យមលេខសំណាង338ពណ៌សំណាងពណ៌មាសពណ៌ស្វាយលោកអ្នកគឺសំប្រកបទាំងអស់ប៉ុន្តែប្រយ័ត្នតែបញ្ហាមួយទេគឺបញ្ហាអីបញ្ហាមាត់សម្ដីគេលោកវាឈ្លោះគ្នាជាមួយញាតិចិត្តខាងជាមួយអ្នកធ្វើកិច្ចការងារជាមួយអញ្ចឹងឲ្យមានការអត់ធ្មត់បន្តិចលោកអ្នកកើតឆ្នាំចសូមជូនពរណាបាទបន្តមកឆ្នាំកុលឆ្នាំកុលរាសីកូនពៅគេថ្ងៃនេះខ្ពស់ហ่าបងប្អូនខ្ពស់តដែតលេខសំណាងគឺលេខបាទខ្ពស់តដែតលេខសំណាងគឺលេខ649លេខសំណាង649
ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលគឺមាន2ពណ៌គឺពណ៌ផ្ទៃមេឃបាទគឺពណ៌ផ្ទៃមេឃគឺពណ៌ផ្ទៃមេឃហើយនឹងពណ៌បាទទឹកប្រាក់ស្រដៀងគ្នាទេពណ៌ណាបាទពណ៌ផ្ទៃមេឃនិងពណ៌ទឹកប្រាក់លោកអ្នកជាទីគោរពលោកអ្នកជាទីមេត្រីសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលគឺរាសីរបស់លោកអ្នកឡើងខ្ពស់តដែតលេខសំណាង749បាទ649លេខសំណាងណាបាទលោកអ្នកដែលកើតនៅឆ្នាំកុលរាសីឡើងខ្ពស់តដែតលេខសំណាង649ពណ៌សំណាងគឺពណ៌ផ្ទៃមេឃនិងពណ៌ទឹកប្រាក់គឺរាសីរបស់លោកអ្នកឡើងខ្ពស់តដែតណាលោកអ្នកកើតឆ្នាំកុលកិច្ចការងារប្រចាំថ្ងៃការលក់ដូររកស៊ីអ្វីគ្រប់យ៉ាងហ្នឹងគឺលក់ដូរដាច់ធម្មតាល្អជោគជ័យហេងសំប្រកបតាមអ្វីដែលយើងប៉ងប្រាថ្នាកិច្ចការងារទាំងអស់ណាមិនថាការលក់ចេញទិញចូលមិនថារឿងអីទេគឺបានន័យថាសំប្រកបហើយហេងហើយក៏ជោគជ័យដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលដែលជាឆ្នាំកូនពៅហ្នឹងមិនថាលក់ដាច់អីហេងឯងសំប្រកបហើយការធ្វើដំណើរទៅទីចិត្តទីឆាយទៀតសោតនោះសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលគឺមានជោគជ័យគឺមានសេចក្តីសុខគឺមានសេចក្តីចម្រើនហេងណាអត់មានអីដែលជាការរាំងស្ទះទេបញ្ហាសុខភាពក៏សុខភាពល្អប្រសើរដែរអត់ឈឺអត់គ្រុនអីទេគឺល្អណាស់នៅថ្ងៃស្អែកនេះហើយបើនិយាយជាមួយនឹងរឿងរ៉ាវស្នេហាវិញលោកអ្នកដែលកើតឆ្នាំកុលគឺផ្អែមល្ហែមល្អុកល្អើនអត់ឆ្លោះអត់ប្រកែកគ្នាទេអញ្ចឹងត្រឡប់មកវិញលោកអ្នកដែលកើតនៅឆ្នាំកុលគឺរាសីរបស់លោកអ្នកឡើងខ្ពស់តដែតលេខសំណាង649បាទពណ៌សំណាងគឺមាន2